អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីប៉ាល់ប៉ិញ Facebook ប៉ិចសុភាយំសោកបោកខ្លួនក្រោយផ្ដាច់ការរកស៊ីជាមួយក្រុមហ៊ុនគ្រឿងសំអាងថៃមួយនៅកម្ពុជាមានការភ្ញាក់ផ្អើលមិនស្ទើរនោះទេកាលពីពេលថ្មីៗនេះដែលតារាចម្រៀងហងមាសអ្នកនាងប៉ិចសុភាយំសោកបោកខ្លួនទាំងទឹកភ្នែកហូររហាមតាមរយៈការឡាយដោយរៀបរាប់ថា ខ្ញុំផ្ដាច់ការរកស៊ីជាមួយក្រុមហ៊ុនថៃហើយឥឡូវកូនចៅខ្ញុំអត់មានអីវ៉ាន់លក់នោះទេក្រោយខ្ញុំនិយាយពីរឿងពីរ៉ាមីនខ្ញុំអត់ដឹងត្រូវនិយាយថាម៉េចទេអ្នកទាំងបីអ្នកហ្នឹងហើយមានគេឆាតទៅតំណាងចែកចាយខ្ញុំថាឲ្យគាត់យកលក់ទៅទោះបីជាពេជ្រសុភាឈប់កាន់ក៏ដោយតែតំណាងចែកចាយខ្ញុំគាត់អត់យកលក់ទេ សម្រាប់ខ្ញុំគឺខ្ញុំឈ្នះថៃត្រង់នឹងហើយវៀតណាមក៏ឈ្នះត្រង់នឹងដូចគ្នាចំពោះការយំរៀបរាប់របស់តារាចម្រៀងពីសុភានេះដែរបើតាមមហាជនមួយចំនួនបាននាំគ្នាលើកឡើងថាប្រហែលជានាងចង់សម្ដៅដល់ក្រុមហ៊ុនគ្រឿងសម្អាងល្បីឈ្មោះមកពីប្រទេសថៃអាម៉ាដូហើយមើលទៅព្រោះស្ទើរតែគ្រប់ផលិតផលទាំងអស់ដែលនាងឡាយលក់កន្លងមក គឺយកមកពីក្រុមហ៊ុនអាម៉ូដូមួយវិញទៀតតាំងពីឡាយសម្រាប់ទឹកភ្នែករួចមកគេមិនដែលឃើញតារាចម្រៀងពេជ្រសុភាអង្គុយឡាយលក់ផលិតផលរបស់ក្រុមហ៊ុនអាម៉ូដូទៀតទេជាហេតុដែលធ្វើឲ្យមហាជនកាន់តែគិតថាអ្នកនាងមានរឿងរ៉ាវជាមួយក្រុមហ៊ុនអាម៉ូដូទើបផ្ដាច់ការរកស៊ីជាមួយក្រុមហ៊ុនអាម៉ូដូដែលជាក្រុមហ៊ុនថៃដែលមានទីតាំងនៅរាជធានីភ្នំពេញ ចំពោះការលើកឡើងខាងលើនេះដែរមិនដឹងថាជាការពិតឬយ៉ាងណានោះទេព្រោះអ្នកនាងពេជ្រសុភាមិនអាចសុំការបកស្រាយបានទេរីឯភាគីខាងក្រុមហ៊ុនអាម៉ូដូរបស់ថៃក៏មិនអាចតេតតងសុំការបកស្រាយបានដែរសង្ឃឹមថាភាគីទាំងសងខាងនឹងចេញមកបកស្រាយឲ្យមហាជនបានដឹងក្នុងពេលឆាប់ៗនេះផងដែរចាកាលពីប៉ុន្មានថ្ងៃមុននេះដែរអ្នកនាងពេជ្រសុភា បានឡាយវីដេអូសម្រាប់ទឹកភ្នែកដោយសោកស្ដាយដោយសារតែបានផ្ដាច់ការរកស៊ីជាមួយនឹងក្រុមហ៊ុនម៉ាកប្រែនរបស់ផលិតផលថៃដែលជាម៉ាកផលិតផលដែលអ្នកនាងតែងតែឡាយលក់ពេលនេះក៏បានផ្ដាច់ការរកស៊ីហើយដែរពិតជាស្ដាយមែនទែន ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា